គុណទូរទស្សនិកជនដោយឡែកពីមូលដ្ឋាននៃស្រុកបាធាខេត្តកំពង់ចាមអនុប្រធានក្រុមការងារចុះជួយមូលដ្ឋាននៃស្រុកបាធាក៏បានអំពាវនាវទៅដល់អាជ្ញាធរនិងប្រជាពលរដ្ឋសូមមកចូលរួមថែរក្សាសុខសន្តិភាពដែលមានសពថ្ងៃឯកឧត្តមសំសេរីរតរដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មនិងជាអនុប្រធានក្រុមការងារចុះជួយស្រុកបាធានិងស្រុកព្រៃឈរខេត្តកំពង់ចាមបានជំរុញលើកទឹកចិត្តដល់អាជ្ញាធរគ្រប់លំដាប់ថ្នាក់បន្តខិតខំថែមទៀតក្នុងការការពារសន្តិសុខសណ្តាប់ធ្នាប់សង្គមរបៀបរៀបរយសាធារណៈអនុវត្តឲ្យបាននៅគោលនយោបាយភូមិឃុំមានសុវត្ថិភាពបន្តជំរុញការកសាងហេដ្ឋារចនាសម្ព័ន្ធខិតខំដោះស្រាយឲ្យបាននៅបាតុភិបនិងភាពអសកម្មផ្សេងៗក្នុងមូលដ្ឋានឯកឧត្តមបន្ថែមថាមានសន្តិភាពមានអ្វីៗទាំងអស់ថ្នាក់ដឹកនាំរាជរដ្ឋាភិបាលបានបដិញ្ញាចិត្តយ៉ាងច្បាស់លាស់ក្នុងការថែរក្សាឲ្យបាននៅសុខសន្តិភាពហើយមិនត្រូវជឿតាមការញុះញង់របស់ជនអគតិមួយចំនួនដែលតែងបំភ្លៃការពិតនិងរារាំងដល់ការអភិវឌ្ឍប្រទេសក្រោមការដឹកនាំរបស់សម្តេចតេជោហ៊ុនសែននិងចូលរួមថែរក្សាសមិទ្ធផលនាសប្តាហ៍នេះការលើកឡើងបែបនេះក្នុងឱកាសដែលអៃដាមអញ្ជើញជាអធិបតីរួមគ្នាជាមួយអៃដាមប៉ៅហេងតារារដ្ឋលេខាធិការនិងជាអនុប្រធានទទួលបន្ទុកក្រុមការងារចុះជួយស្រុកបាធាយនៅក្នុងពិធីបុណ្យឆ្លងហោត្រៃសាលាទទួលភ្ញៀវបង្គោលភ្លើងនិងសមិទ្ធផលនានានៅក្នុងវត្តបទុមតារារាមហៅវត្តទួលច័ន្ទដែលស្ថិតនៅក្នុងឃុំច្បារអំពៅស្រុកបាធាយខេត្តកំពង់ចាមនៅព្រឹកថ្ងៃទី7កុម្ភៈនេះអាយដាមសំសេរីរដ្ឋបន្តថារាជរដ្ឋាភិបាលក្រោមការដឹកនាំរបស់គណបកប្រជាជនកម្ពុជាបាននឹងកំពុងបន្តអនុវត្តគោលការណ៍បង្រួបបង្រួមសាសនាដោយមិនប្រកាន់ទ្រឹស្ដីឬទស្សនៈក្នុងជំនឿសាសនាណាមួយរួចបង្កតំណោះផ្លូវចិត្តដល់ពលរដ្ឋខ្មែរគ្រប់រូបនោះទេការរីកចម្រើននៃវិស័យព្រះពុទ្ធសាសនាមិនត្រឹមតែឆ្លុះបញ្ចាំងតាមរយៈការកសាងទីអារាមគ្រប់កន្លែងនោះទេតែស្ដែងឲ្យឃើញតាមរយៈការប្រព្រឹត្តអំពើល្អយោងយល់អធិស្ឋាននិងសាមគ្គីភាពរឹងមាំរបស់មនុស្សនៅក្នុងសង្គមជាតិនៅក្នុងនោះដែរអនុប្រធានក្រុមការងារចុះជួយស្រុកបាធាយក៏បានរំលឹកតាក់ទងទៅនឹងបញ្ហា EBA បាទនៅក្នុងនោះអៃដាមអនុប្រធានក៏បានសំណូមពរដល់ប្រជាពលរដ្ឋដែររឿង EBA នេះសូមកុំមានការភ័យខ្លាចពីព្រោះថារាជរដ្ឋាភិបាលកម្ពុជាបានត្រៀមទប់ទល់រួចជាស្រេចហើយដោយក្នុងនោះបានត្រៀមជាកញ្ចប់ថវិកាដើម្បីឆ្លើយតបជាមួយនឹងការដកឬក៏ការកាត់បន្ថយ EBA នេះហើយនៅក្នុងនោះអៃដាមក៏បានកត់សម្គាល់ដែរថារឿង EBA នេះមុននឹងក្រោយគង់តែគេដកនោះទីបាទអញ្ចឹងសូមបងប្អូនកុំមានការព្រួយបារម្ភពីព្រោះថាប្រមុខរាជរដ្ឋាភិបាលបានរៀបចំគិតគូររួចជាស្រេចហើយនោះបាទ